អួតខាងបកែសុំជំនួយមកកសាងហីអាណាដែលមានអាណាដែលមានគេអួតថាគេបកែសុំជំនួយមកកសាងមនុស្សយើងណាបើគេអួតណាគេអួតថាខ្ញុំបកែរកលុយមកកសាងអត់មានឧទាហរណ៍ថាបងប្អូនឧទាហរណ៍ថាខ្ញុំណាខ្ញុំមកអួតប្រាប់បងប្អូនណាបងប្អូនអើយកំឡាយកំលីអើយអត់ឈានស្រស់អើយឃុំកំណប់អើយណាខ្ញុំខំនេះខំខំតែតែខ្ចីលុយគេឥឡូវខ្ចីលុយគេបានហើយទិញផ្ទះធំអា Good morning បងម៉ូនីទិញផ្ទះធំអាណាបងម៉ូនីអើយខ្ញុំខំឪម៉ែខំហើយខ្ញុំខំទៅខ្ចីលុយធនាគារឥឡូវទិញផ្ទះបានធំអាសួរថាបងម៉ូនីហ្នឹងគាត់មើលមុខសុកសគុណហ្នឹងគាត់ថាប្អូនហើយអីក៏ម៉េះម៉េះអារឿងដើរសុំគេហ្នឹងណាណាអារឿងដើរសុំគេហ្នឹងអានោះគេមិនចាត់ទុកថាជាសក្តានុពលកិត្យានុកូលភាពកិត្តិយសឧត្តមភាពភាពខ្លាំងក្លាយអានឹងដើរសុំគេគេមិនដែលយកអានឹងទេខ្ញុំខំសុំណាខ្ញុំទៅបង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 សាយងួនអើយណាថ្នោតអង្គរអើយកឹមស្រុនអើយតារាចាណូអើយខ្ញុំខំទៅសុំគេឥឡូវទិញបានរយរយមួយអាណាឃើញទេអានឹងអញ្ចឹងណាណាវាអត់ដែលមានវាអត់ដែលមានឧទាហរណ៍រឿងមួយទៀតខ្ញុំបើកក្រុមហ៊ុននេះខ្ញុំខំប្រាប់គេបងប្អូនអើយខ្ញុំបើកក្រុមហ៊ុនធំណាមកពីខ្ញុំដើរខ្ចីលុយគេឥឡូវខ្ចីលុយគេឥឡូវបានក្រុមហ៊ុនធំគេដឹងតែក្រុមហ៊ុនហ្នឹងនឹងអាលាយឆាប់ឆាប់វាព្រោះអត់មានលុយបង់ថ្លៃសំណងគេយល់ទេបងប្អូនណាណាចៅតាយសៃសួស្ដីអញ្ចឹងអញ្ចឹងសង្ហបុរីណាគេកសាងណាគេកសាងណាគេកសាងប្រទេសរបស់គេដោយការខិតខំណាគេកសាងប្រទេសគេដោយការខិតខំហើយគេឈ្ងោកមុខខំប្រឹងធ្វើការកាលពី30ឆ្នាំមុនណាកាលពី30ឆ្នាំមុនមន្ត្រីនៅក្នុងគណៈរដ្ឋមន្ត្រីសង្ហបុរីលើកលែងតែករណីពិសេសគឺគេទៅធ្វើការពាក់តែខោស្លៀកតែខោកាគីពាក់អាវសមិសបើកកពាក់អាវសមិសបើកកណាពាក់អាវសមិសបើកកហើយនឹងខោកាគីខោ trouser ខោកាគីគេទៅធ្វើការនៅក្នុងក្រសួងនៃរដ្ឋមន្ត្រីថ្នាក់ដល់រដ្ឋមន្ត្រីប្រចាំក្រសួងណាគេពាក់តែអាវសមិពណ៌សហើយនឹងខោកាគីទេលើកលែងតែករណីពិសេសទើបគេពាក់ក្រវ៉ាត់កណាគេពាក់តែអាវដៃខ្លីទេ30ឆ្នាំមុនណាលៃកាន់យូអីគេពាក់តែអាវដៃខ្លីទេណាហើយគេទៅអាស្រុកមួយនោះគេទៅលេងអាស្រុកមួយនោះធម្មតាទៅលេងស្រុកគេតែងតែទៅសារផ្ទះគេមិនអញ្ចឹងយល់ទេអញ្ចឹងគេទៅអាស្រុកមួយនោះគេទៅសារណាស្រុកអ្នកផ្ទះអ្នកឯងស្អាតណាណា50ឆ្នាំក្រោយមកណា50ឆ្នាំក្រោយមកណាអាស្រុកមួយហ្នឹងមនុស្សនៅក្នុងស្រុកមួយហ្នឹងស៊ីជោយកមកអួតថ្ងៃមុនណាថ្ងៃមុនណាសិង្ហបុរីលៃកិនយើតែសាស្រុកខ្ញុំសម្បើមកស្រុកឯងទៅជាផេះអាស្រុកហ្នឹងទៅជាផេះអាកាប់សម្លាប់គ្នាគាត់តែឆ្អឹងដើរតាមវាលស្រែតាមព្រៃដើរទាត់ឆ្អឹងខ្មោចខ្លួនឯងណាងាប់ទាំងដៅទាំងដៅណាហើយឥឡូវហ្នឹងស្រុកពុកអាលួយដីហុយជីកររយក្នុងផុកនេះលៃកិនយើលៃកិនយើតាសាប្រទេសខ្ញុំសម្បើមក50ឆ្នាំមុន50ឆ្នាំមុនបងប្អូនគេទៅលេងផ្ទះគេត្រូវគួសមនឹងម្ចាស់ផ្ទះហ្នឹងផ្ទះបងស្អាតណាផ្ទះលោកស្អាតណា ណាប្រគុណលោកស្អាតណាប៉ុន្តែទៅដល់ណាគេចង់ក្អួតណាណាណាគេចង់ក្អួតប៉ុន្តែគេមិនហ៊ានក្អួតទេពីព្រោះជាការគួសមគេប្រាប់ថាផ្ទះស្អាតណាយល់ទេដែលគេមនុស្សគេទៅលេងផ្ទះអ្នកដតីគេតែងតែមានការគួសមប៉ុន្តែអត់ទេអត់យល់ពពស៊ីជោ50ឆ្នាំមុនក៏មានសាស៊ីជោអាហ្នឹងអញ្ចឹងណាអញ្ចឹងសង្ហបុរីណាណាសង្ហបុរីណាណាណាបុនបៀវបុនបៀវខ្វាច់ហ្នឹងនិយាយត្រូវហ่ะឥណ្ឌាអាហ្នឹងរឿងមិនដឹងពិតពិតទេណាជាសាច់រឿងណាណាណាឥណ្ឌាគេថាយល់រលរយទៅដឹកអាចគោហើយរលរយសុំទិញយកមកវិញខ្ញុំមិនដឹងថារឿងហ្នឹងពិតទេពិតទេប៉ុន្តែតាំងពីរឿងហ្នឹងកើតមកដល់សប្ថ្ងៃឥណ្ឌានៅដើរជើងទៅទេស៊ីអាចគោអត់ដែលចំណែកអ្នកមានមានកប់ពពកការជិះជាន់នៅតែមានអាហ្នឹងអញ្ចឹងអញ្ចឹងនៅសិង្ហបុរី30ឆ្នាំ30 40ឆ្នាំគេពាក់តាអាវសមិដៃខ្លីហើយនឹងខោកាគីទេគេពាក់តាអាវសមិដៃខ្លីនឹងខោកាគីទេគេកសាងប្រទេសគេតាំងពីនៅក្នុងផុកជ្រាំតាំងពីលូបើកចំហឲ្យស្អុយតាំងពីមនុស្សលក់ដូរតាមថ្នល់រស់នៅយ៉ាងវេទនាណាតាំងពីកាទៀវឆាអត់ដាក់សាច់ណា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 តាំងពីកាទៀវឆាអត់ដាក់សាច់កាទៀវឆាពីដើមដាក់តែខ្លាញ់ហើយឆាជិចជិចជិចដាក់សណ្ដែកបដោះហើយនៅលឹកខ្ទឹមឯងហើយចាក់ទឹកស៊ីអ៊ីវឯងបងប្អូនឆ្ងាញ់ណាស់កាទៀវនៅសិង្ហបុរីអាកាទៀវអត់សាច់ទេណាបើយើងមានសាច់បន្តិចបើសិនយើងមានលុយបន្តិចកាន់តែសុំថាពងមាន់មួយមកឬក៏ពងទាមួយគេគោះពងទាឆាច់ឆាច់ឆាច់គេឆាថាឆ្ងាញ់អូឆ្ងាញ់បងប្អូនដែលញ៉ាំអាកាទៀវអាកាទៀវឆាអត់សាច់នៅសិង្ហបុរីនេះឥឡូវនេះមិនសូវមានទេណាពីមុនមានជំនាន់ខ្ញុំទៅសិង្ហបុរីទសវត្សឆ្នាំទី80ខ្ញុំចូលចិត្តណាស់ទៅឈរញ៉ាំអាចារ្យគេអត់ប្រើចានក្តារទេជំនាន់ហ្នឹងគេចានយើងធម្មតាបដែកណាចានដែកហ្នឹងគេសកត់មកអញ្ចឹងយើងហុចមកបងប្អូនអើយឆ្ងាញ់ណាស់គេឆាកាទៀវបាទដូចដូចលតឆាអញ្ចឹងដូចលតឆាអញ្ចឹងលតឆាគេដាក់តពងទាទេគេអត់មានថាឆ្ងាញ់ណាស់តាំងពីគេក្ររហូតដល់ឥឡូវហ្នឹងបងប្អូនដឹងទេបច្ចុប្បន្ននេះសង្ហបុរីសាងសង់ហើយចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់ជាបណ្ដាបណ្ដានៅកំពង់ផែនៅកំពង់ផែដែលទទួលនាវា container ក្នុងកំពង់ផែមជ្ឈមណ្ឌលកំពង់ផែហ្នឹងមាន5មាន5អឺ platform សម្រាប់ទទួល container container អាចចូលមក5ជួរដែលកំពង់ផែដែលសាងសង់នេះចាប់ផ្ដើមហើយហើយដាក់ប្រើប្រាស់ជាបណ្ដាបណ្ដាមួយវគ្គម្ដងមួយវគ្គម្ដងហ្នឹងស្ដងសន្ទូចដែលស្ទូច container ចេញពីនាវាហើយនឹងស្ទូច container ដាក់ក្នុងនាវាវិញគឺ container ប្រើ robotic control ទាំងអស់ robotic control ទាំងអស់បងប្អូនណា robotic control ទាំងអស់កំពង់ផែសិង្ហបុរីដែលកំពុងសាងសង់ឲ្យដាក់ឲ្យប្រើដាក់ឲ្យប្រើបាន2ខ្ទង់ណាទាំងអស់វាមាន4ខ្ទង់ឬ5ខ្ទង់ឯងគេដាក់ឲ្យប្រើគឺជាកំពង់ផែថ្នាក់ high technology ដែលអត់មានតលតែសោះនៅក្នុងអាស៊ីប៉ាស៊ីហ្វិកនិងអាស៊ីទាំងមូលអត់មានទេសូម្បីតែប្រទេសជប៉ុនអត់ទាន់មានកំពង់ផែនឹងផងសង្ហបុរីសាងសង់កំពង់ផែមួយដែលប្រើសិតតែ robotic technology ណាហើយកំពង់ផែដែលគេសង់ហ្នឹងគឺគេសង់អឺបន្ទះបេតុងគេសង់បន្ទះបេតុងដែលជាបន្ទះមួយបន្ទះមួយបន្ទះគេយកទៅបញ្ចុះក្នុងសមុទ្រដើម្បីបង្កើត sea wall ដើម្បីបង្កើតជញ្ជាំងសមុទ្រគឺកន្លែងដែលគេធ្វើកំពង់ផែហ្នឹងមិនមែនជាដីនេះទេគឺដីដែលគេបង្កើតសិប្បនិមិត្តហើយ នៅក្នុងបន្ទះស៊ីម៉ង់មួយបន្ទះមួយបន្ទះហ្នឹងណាគេសាងសង់ហើយបាទណាគេសាងសង់ហើយណាគេសាងសង់ហើយគេដឹកតាមសាឡាងគេទម្លាក់បន្ទះស៊ីម៉ង់ដ៏សែនធំហ្នឹងគេប្រើ GPS system គេ calibrate គេរៀបបន្ទះស៊ីម៉ង់ហ្នឹងឲ្យកើតទៅជាជញ្ជាំងសមុទ្រឲ្យកើតទៅជាជញ្ជាំងសមុទ្រហើយពេលគេទម្លាក់ទៅគេភ្ជាប់បន្ទះស៊ីម៉ង់ដ៏សែនធំហ្នឹងវាមាន200បន្ទះជាងហ្នឹងបង្កើតបានទៅជាជញ្ជាំងសមុទ្រដែលជញ្ជាំងសមុទ្រហ្នឹងក្រោយជញ្ជាំងសមុទ្រហ្នឹងគេកសាងកំពង់ផែទៅភ្ជាប់នឹងជញ្ជាំងសមុទ្រហ្នឹងទៅបង្កើតបានកំពង់ផែគឺអស្ចារ្យណាស់បងប្អូនដែលជាណាដែលជាជញ្ជាំងសមុទ្រដែលគេសាងសង់ហើយអាស្រុកអួតអួតឪម៉ែអួតរហូតដល់បើករលរយកាត់ផប់តែអត់ដែលមានធ្វើអីបានខ្លួនឯងទេអត់ដែលទេតែសំបីតាស៊ីម៉ង់ដែលមាននៅក្នុងស្រុកក៏ក្រុមហ៊ុនបរទេសផលិតដែរណាអាហ្នឹងអញ្ចឹងណាអាហ្នឹងហើយជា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 ចំណុចដែលខ្ញុំចង់និយាយអំពីពាក្យថាស៊ីជោបាទណានៅក្នុងឆ្នាំ1965ណា GDP per capita អត្រា GDP per capita នៅឆ្នាំ1965ណា GDP per capita នៅសិង្ហបុរីតែ517ដុល្លារទេតែ517ដុល្លារទេណានៅក្នុងឆ្នាំ2018សិង្ហបុរីកសាងខ្លួនយើងកសាងខ្លួនរបស់គេណាណារហូតដល់ income ណាបាទ GDP per capita ឡើងដល់64582ដុល្លារអានេះឆ្នាំ2018ណាហើយឥឡូវនេះគេឡើងលើសនឹងទៅទៀតណាគេឡើងលើសនឹងទៅទៀតជាគិតមើលមើលណា GDP per capita ពីឆ្នាំ65តែ517ដុល្លារទេណាឥឡូវហ្នឹងណាមកឆ្នាំ2065មកឆ្នាំ2005វា40ឆ្នាំមិនចឹងបងប្អូនគេកសាង GDP per capita គេដល់ឆ្នាំ2018ឡើង64582ដុល្លារណាគឺគេ develop ប្រទេសគេតាំងពី third world មកដល់ first world ហើយសប្ថ្ងៃហ្នឹងណាណាសប្ថ្ងៃហ្នឹង Good morning ច័ន្ទទេវីសប្ថ្ងៃហ្នឹងគេកសាងកំពង់ផែសមុទ្រគេហ្នឹងដែលអត់មានកំពង់ផែណានៅអាស៊ីតន់តន់សាងសង់នៅឡើយទេហើយគេប្រើ local engineer គេប្រើវិស្វករនៅសិង្ហបុរីដែលវាអត់មាន PhD ទេពីព្រោះ Master Engineer អស់ហ្នឹងវាអត់រកស៊ីទិញសញ្ញាបត្រពាក់ទេណាពួកវិស្វករសង្ហបុរីអត់ដែលអត់ដែលទេពេលចូលធ្វើការអត់ដែលពាក់ title ជា degree title ទេមានន័យថាអ្នកឯង PhD in engineering គេអត់ពាក់ស្លាកគេជា PhD engineering ទេបើគេជា concrete project administrator គេមាន master ក៏ដោយគេមាន PhD ក៏ដោយគេអត់ពាក់ទេឋានៈរបស់គេហ៎ ឋានៈរបស់គេឋានៈរបស់គេជានាយកគ្រប់គ្រងផែនការមួយផ្នែកនៃកិច្ចការគឺគេ carry work title គេ carry work title ណាគេ carry work title គេអត់ carry degree title ទេពីព្រោះអីគេធ្វើការជាវិស្វករទទួលបន្ទុកកិច្ចការមួយមួយ project មួយមួយជា work responsibility របស់គេគេអត់មានពាក់ថាអូខ្ញុំ PhD អីនេះគេអត់មានទេប៉ុន្តែវិស្វករសង្ហបុរីសូម្បីតែតឹងសៀវភីងកាលគាត់នៅរស់គាត់ចាប់ផ្ដើមកសាងស្រុកចិនឆ្នាំ78គាត់មកសុំខ្ចីកម្លាំងវិស្វកម្មរបស់សង្ហបុរីពីលីគាត់យូរទៅដើម្បីជួយរៀបចំសំណង់មួយចំនួនពីព្រោះវិស្វករចិនដីគោករហូតមកដល់ឆ្នាំ2022នេះបើនិយាយអំពីចំនួនវិស្វករចិនដីគោកគឺច្រើនលានអ្នកណាស់តែបើនិយាយអំពីចំណេះចំណាននិយាយអំពីណាចំណេះចំណានចំណេះនិងចំណានចំណេះចំណេះចំណានបើនិយាយពី education and skill ណាបាទសួស្តីលោកបងឈៀងបាទបើនិយាយអំពីចំណេះចំណានវិញវិស្វកររាប់លាននៅស្រុកចិនដីគោកបានក្លាយទៅជាវិស្វករដែលមួយចំនួនបានក្លាយទៅជាវិស្វករដែលឥតមានគុណភាពចំណេះចំណានបច្ចុប្បន្ននេះណាបងប្អូនមានទំនប់វារីអគ្គិសនីដែលនៅក្នុងឆ្នាំ22នេះរដ្ឋាភិបាលចិនត្រូវវាយចោលទំនប់វារីអគ្គិសនីចំនួន6000ទំនប់បើវាយចោលតាន់ក៏តាន់បើវាយចោលមិនតាន់មិនតាន់ទំនប់វារីអគ្គិសនីចំនួន6000ទំនប់ចិនដីគោកត្រូវវាយចោលនៅក្នុងឆ្នាំ22នេះហើយមាន90000ទំនប់វារីអគ្គិសនីទាំងតូចទាំងធំជាពិសេសទំនប់តូចតូចដែលចិនត្រូវវាយចោលដោយសារទំនប់វារីអគ្គិសនីនោះសាងសង់ហើយអត់មានទឹកហូរទួងឌីណាម៉ូសម្រាប់ផលិតអគ្គិសនីហេតុដូចម្ដេចបានជាទំនប់វារីអគ្គិសនីនៅស្រុកចិនរហូតដល់ចំនួនម៉ឺនក្លាយទៅជាសំណង់អត់បានការពីព្រោះ flaw engineering flawed engineering ពីព្រោះវិស្វកម្មហ្នឹងវាស្អុយមានន័យថាសំណង់ហ្នឹងការវាយតម្លៃលើផែនការគេហៅ planning ដំបូងមុននឹងគេសាងសង់គេធ្វើ feasibility study ខ្មែរមិននឹងប្រែថាម៉េចទេខ្ញុំប្រែថាគេសិក្សាអំពីហេតុផលផែនការនិងតម្រុយតើសង់កន្លែងហ្នឹងវាត្រូវទទួលទឹកយ៉ាងម៉េចវាអីយ៉ាងម៉េចគេធ្វើ feasibility study ហើយក្រៅពីធ្វើ feasibility study គេ set up a construction planning ដែល construction planning នេះគេត្រូវការ3យ៉ាងទី1វិស្វកម្មទី2ថវិកាទី3ធនធនធានដែលយកមកប្រើទើបគេសាងសង់ទំនប់ហ្នឹងដល់គេសាងសង់ហើយណាអឺពេជ្រកូវីដដោយសារ show បើចង់ដឹងណាមិនបាច់ទៅមើលអីឆ្ងាយទេទៅមើល channel មួយនៅ YouTube ដែលគេដាក់ឈ្មោះថា China Observe ណា China Observation គឺជា channel មួយដែលល្អគឺនិយាយតែពីការរីកចម្រើនរបស់ចិនហើយនិងបញ្ហារបស់ចិនខាងវិស័យបជាសាស្ត្រសំណង់ ហិរញ្ញវត្ថុនិងសេដ្ឋកិច្ចណានៅ YouTube គេហៅថា China Observation គឺគេនិយាយទាំងល្អតែអាក្រក់ទៅមើលក្មួយណាពេជ្រកូវីដ OK ពីព្រោះខ្ញុំធ្វើ show ខ្ញុំមិនមែននៅក្នុងនិកាយប្របត្តិណាហាអញ្ចឹងគេសិក្សាហើយបានគេសាងសង់ហើយក្រោយពីសាងសង់ទំនប់រាប់រហូតដល់ចំនួនម៉ឺនទំនប់ដែលចិនសាងសង់ត្រូវវាយចោលណាអូមានច្រើនកន្លែងណាវ៉ាន់ចន្ទធីវីអាប៉ុស្តិ៍អាល្លឺម៉ង់ប៉ុស្តិ៍បារាំងប៉ុស្តិ៍ជប៉ុនកុំនិយាយអាមេរិកថាអាមេរិកហ្នឹងវាបង្អាប់ចិនចុះយើងកុំនិយាយអាមេរិកណាទំនប់វារីអគ្គិសនីរបស់ចិនដែលសាងសង់ខូចហើយឆ្នាំ2022 6000ទំនប់ត្រូវវាយចោលណាត្រូវវាយចោលត្រូវវាយចោលអាហ្នឹងគ្រាន់ទំនប់អាហ្នឹងហើយបានជាស្រុកមួយនោះចិនគេមកសាងទំនប់ទឹកឲ្យហើយទំនប់ទឹកហ្នឹងវាអត់មានទឹកហូរយល់ហើយស្រុកមួយនោះស្រុកអួតមួយនោះស្រុកស៊ីជោនោះដល់ពេលស៊ីជោខ្លាំងមែនតើទៅគេសាំងទំនប់ឲ្យទំនប់ហ្នឹងអស់សិតតែចិត្តចិត្តវាជាង500លានឡើងលើក៏មានដល់គេសាងសង់ហើយវាអត់មានទឹកហូរណានៅពេលដែលត្រូវការអគ្គិសនីប្រទេសមួយដែលស៊ីជោនឹងអត់ទាន់មានឧស្សាហកម្មផងអត់មានទេអត់ទាន់មានឧស្សាហកម្មខ្នាតធំផងប៉ុន្តែខ្វះភ្លើងប្រើត្រូវទិញភ្លើងគេហើយអាទំនប់ដែលសាងសង់ហើយនឹងវាអត់មានទឹកគ្រប់គ្រាន់អាទ្វារទំនប់នឹងអត់បើកទេបើកមិនគ្រប់ទេធ្វើភ្លើងមិនគ្រប់បន្ទោសបន្ទោសមេឃមេឃអត់ធ្លាក់ភ្លៀងអត់មានអ្នកណាយល់ទេពីព្រោះអាឡ័យស៊ីជោ feasibility study ណាការសិក្សាអំពីផែនការសំណង់ឬស្អីមួយមួយគេសិក្សាមេឃផងគេមិនមែនទៅសង់របស់នឹងហើយស្រែកទៅអូអត់មានភ្លៀងទេអានឹងបន្ទោសមេឃទេទេវតាលោកអត់បាញ់នោមមកអញ្ចឹងហើយបានសង់ហើយគេអត់ដែលនិយាយអញ្ចឹងប៉ុន្តែមនុស្សវាស៊ីជោដល់វាជោគ្រប់គ្នាអត់មានអ្នកណាចាប់ផ្លឹកថាលាយយ៉ាងម៉េចទេអត់ដឹងថាលុយកវត្តចោលលុយដែលរងគ្រោះឲ្យរាប់សិតតែរយលានរហូតដល់ពាន់លាននេះអត់ដឹងថាយ៉ាងម៉េចទេពីព្រោះម្នាក់ម្នាក់គិតតែពីស៊ីជោដល់អញ្ចឹងទៅអត់យល់ណាហើយដល់ពេលមានអ្នកនិយាយប្រាប់អូប្រមាថអូមើលងាយនៅស្រុកចិនរាប់ឡែងណាចុះនៅសង្ហបុរីវិញបងប្អូនទៅមើលសង្ហបុរី projects ទាំងអស់ទាំងលើអាកាសទាំងលើផ្ទៃរាបដីហើយរហូតដល់សប្តាហ៍ថ្ងៃគេ build underground facilities គេ build រចនាសម្ព័ន្ធក្រោមដីហើយបងប្អូនទៅសិក្សាមើលណាបងប្អូនទៅសិក្សាមើលតើមានអា infrastructure ណាមួយដែលគេសង់អស់លុយរាប់រយលានហើយវាខូចពីព្រោះអីពីព្រោះវិស្វកម្មគេវាច្បាស់លាស់វាអត់ពុកអលួយយល់នៅខ្ញុំនិយាយអំពីការខូចខាតរបស់សិង្ហបុរីមួយនៅក្នុងទសវត្សរ៍ឆ្នាំទី60រហូតដល់ដើមទសវត្សរ៍ឆ្នាំទី70ជូនបងប្អូនស្ដាប់សិង្ហបុរីធ្វើខុសមួយក្នុងហេដ្ឋារចនាសម្ព័ន្ធដែលក្រោយមកគេកែវិញមិនមែនសិង្ហបុរីមិនខុសទេព្រោះសិង្ហបុរីជាមនុស្សអត់ស៊ីជោអត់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 ស៊ីជោគេអត់ cover up ទេពីទសវត្សរ៍ឆ្នាំទី60មកដល់ដើមទសវត្សរ៍ឆ្នាំទី70សិង្ហបុរីបានខិតខំកសាងប្រទេសរបស់ខ្លួនឲ្យក្លាយទៅជាណាណាណាផែនការទាំងអស់វាជាសាច់ជ្រូកបីជាន់បានជាអាស្រុកនឹងមន្ត្រីមានមានណាស់លោកអើយលោកមន្ត្រីមានមានណាស់មិនបានវាមានមានណាស់ពីព្រោះវាស៊ីសត្វតែសាច់ជ្រូកបីជាន់ណាស្អីក៏ដោយក៏សិតតែសាច់ជ្រូកបីជាន់ចង់សុំបង្កើតអឺបណ្ណាល័យជាតិឬក៏បណ្ណាល័យសិក្សាអីក៏ដោយចង់យកជំនួយទៅក៏ដោយ ក៏វាប្របាច់យកដែរហើយវាវាមានរបៀបវាចេះប្រើមួយ គឺកុំឲ្យយើងប្រាប់កុំឲ្យយើងបញ្យលហើយប្រជាជនមួយចំនួននឹងធ្លាក់នៅក្នុងមនសិការធ្លាក់នៅក្នុងសតិអារម្មណ៍ទន់ខ្សោយជឿថាសពជឿនលឿនសពអភិវឌ្ឍណាដល់អញ្ចឹងទៅប្រជាជនមួយចំនួនត្រូវបានគេផ្លុំទៅជាឲ្យជឿថាសពជឿនលឿនសពអភិវឌ្ឍកុំឲ្យគិតរឿងខាតហើយគេប្រើពាក្យថាប្រមាថមើលងាយប៉ះពាល់ថ្នាក់ដឹកនាំកុំនិយាយអាស្រុកមួយនឹងនិយាយអត់បានទេណាណាអាស្រុកនឹងនិយាយអត់បានទេគឺនិយាយអត់បានទេណាពីព្រោះគេបង្រៀនមនុស្សឲ្យស៊ីជោប្រធានបទខ្ញុំគឺគេឲ្យស៊ីជោគេឲ្យស៊ីជោគេណាសុំចាំតិចទៀត។